ាច់ខាយនឹងបានចូលមើលបាប្រញាប់ប្រញាទៅទិញសំបុត្រខ្លាចអំទិញអាវទិញខោព្រោះតែគាំទ្រដោយស្មោះប្រាប់ត្រង់ទៅចប់ឯឡាកដល់ថ្ងៃពេលណាម៉ែថាក៏មិនខ្លាចរូតរាំងឆ្វេឆ្វាយញញឹមញញែមត្រេកអរចាំវត្តនាការនិងប្រាំងមូនីឧត្តមអាយដងរបស់ខ្ញុំសុំស្រឡាញ់បានទេតែគូឲ្យស្ដាយគេមានសង្សារអស់ហើយឲ្យធ្វើមិនដេចឡើយសល់តែកែវសំភេងទោះបីមុខចាស់ប៉ុន្តែអាយុនៅក្មេងតិចណាស់គាត់លេងក៏មិនចាញ់គ្នាដែរខំទប់អារម្មណ៍ទ្រាំស្រឡាញ់សុខភេងឈប់ងំវង្វេងនឹងប្រាំងមុននេះឧងដំ